ទៅទី1សម្រាប់បងមិនដែរបងគិតថាធ្វើបានល្អទេមែនទេអត់ទេបើគេថាអត់ឲ្យបងណាគាត់ខ្លាចខុសបាទមកបងចេញទៅខ្លួនអស់ប៉ុណ្ណឹងខ្ញុំទាំងអស់នេះហើយបងប្អូនបាទបងប្អូនធ្លាប់តែឃើញពូណាងនៅលើសៃវៀនឥឡូវនេះនៅលើនៅលើវាស្មើមិនទេមកទូនីតិអីដែរមកអូអាសូចេះចាប់តែបានធំយកបាទបានខាងនោះវ៉ៅលើទីម៉ានណាបងចូលរួមបានទូនីតិ1បងលើមុនបងពាក់មីហើយតែលវលពេកលវលពេកតែឥឡូវនេះតាមពីធំមិនទេបងខុសផ្លាយទេការរត់អីយើងធ្លាប់រត់គុណខ្មែរអីយើងរត់ស្អីយើងលេងនេះរត់សឹងនេះហាត់បើបាត់ទាត់ស្ទុះរត់បាត់បាត់បាត់រត់យើងគុណមែនតែតែរត់ត្រែត្រែត្រែយកស៊ុំយកល្បឿនខុសគ្នាមកនេះលើទី1សម្រាប់បងមិនដែរបងគិតថាធ្វើបានល្អទេមែនទេអត់ទេបើគេថាអត់ឲ្យបងណាទាត់ខ្លាចខុសបាទមកបាច់ចឹងក្បាច់គាត់អូអូគាត់និយាយចឹងមកបាទគេថាតតបាទហីមួយទៀតបងលើថាប៉ះក្រុមបងខេមហ៎បាទប៉ះក្រុមខេមក្រុមបងខេមគេស្អីកម្ពុជាអស់ទេបានភ័យបងខេមហើយមើលព្រមណាហើយលើកទី1ហ៎បងប្រយ័ត្នមែនតើណាចាំចិត្តពេកដែរមកចិត្តពេកអត់ត្រឹមមកជើងឯងឯខ្សែការពារពីណាអើធឿនធីរ៉ាអើធឿនធីរ៉ាអំបាយជាធឿនធីរ៉ាខ្ញុំសួរហើយមិញបាទចុងយ៉ាចាំគូនព្រមសំខាន់ធឿនធីរ៉ាមានអាយិនអូចូលហើយមួយទៀតខ្សែការពារមួយទៀតនៅមានណាគេកូនមកធនរទ្ធីពេញលេងហើយបាទហើយហ្នឹងឯងបងឮថាកម្មវិធីបងចូលរួមនេះគឺឮថានេះគុណខ្មែរអស្ចារប៉ះជាមួយនឹង Cambodia All Star នឹងឮថាមានទទួលបានប្រាក់ឧបត្ថម្ភនោះចូលទៅមន្ទីរពេទ្យគុណធៈបុផាទៀតបាទបាទ50,000 50,000បាទ50,000បាទអូដោយសារតែយើងចង់ប្រមូលមួយទីហ្នឹងជួយគុណធៈបុផានេះជាទឹកចិត្តកីឡាករគុណខ្មែរយើងរួមទាំងក្រុមបាល់ទាត់ Cambodia All Star របស់បងខេមផងបងមានអី5ឆាតអ្នកគ្រប់គ្រងទេហើយការទាត់នឹងទាត់ថ្ងៃទីប្រមាណដែរបងទាត់ថ្ងៃទី1បងថ្ងៃទី1នៅ start អូឡ িম্প ិកអូទាត់នៅ start អូឡ িম্প ិកទៀតបាទបាទអូច្រើនខ្លាំងតែណាយស្ថានីយ៍ទូទស្សន៍ទូទាំងប្រទេសគឺប្រចាំបន្តផ្ទាល់ទាំងអូមានន័យថាទូរទស្សន៍នៅក្នុងប្រទេសយើងមានប្រមាណប៉ុស្តិ៍ចាក់ការទាត់នឹងប្រមាណទាំងអស់អូចាំមកបងថ្ងៃទី1ខែ5នេះបាទបាទម៉ោងប៉ុន្មានប្រហែលជាល្ងាចនឹងហើយប្រហែលភាគច្រើនបងមិនម៉ោង6ម៉ោង7ហ្នឹងតែអត់តាន់ច្បាស់ទេបងណាអត់តាន់ច្បាស់ថាម៉ោងមែនទេហ្នឹងហើយហើយលឺថាត្រូវឡើងសង្វៀននៃសប្តាហ៍ហ្នឹងអូយមិនដែរបងឃើញថាគេដាក់ដៃគូអីមកហើយបាទឆ្ងាញ់សិលាពូវៃដាក់ត្រង់ទៀតអើយអមមអីធ្លាប់ប៉ះទេអមមអីណាច្រើនណាស់ធ្លាប់ប៉ះណាធ្លាប់ប៉ះមិនដែរបងគាត់ត្រង់ទៅខ្លួននៅវៃចេញលឿនលឿនចូលបងវិញមួយតែអាលឿននេះដល់អត់ទៅរួចចង់និយាយថាអ្នកលឿនហ្នឹងដូចមកយ៉ាប់មកអ្នកយឺតដែរបាទហ្នឹងហើយបងជូនពរបងជោគជ័យថ្ងៃសុខសប្តាហ៍នេះនៅបាយ័នហើយជូនពរបងជោគជ័យបន្ថែមទៀតពិសេសការចាំកូនរបស់បងនៅម្ដងអេ
បាគេអត់ឲ្យឡើងតាត់ទេនៅតាមមូលហេតុខ្ញុំបាទមនុស្សបាមើលហើយបាមកជឿមកជឿមើលមកវាយបើសាក់ដាងស្លាមអត់ទៅដាងចំចិត្តទេដល់អូលើកលើកដៃឡើងលើបងលើកដៃលើដល់បាត់ហើយឯណាខ្លែងខ្លែងកាពីអូនខ្លែងកាពីជូនទៀតមកបងបាទអរគុណច្រើនបងប្រុសអរគុណអរគុណ